អ្នកទាំងអស់គ្នាឥឡូវមកបេះផ្ទីនិងបន្លែតិចតួចដើម្បីធ្វើបបរនេះសួស្តីអ្នកទាំងអស់គ្នាឥឡូវមកបេះផ្ទីនិងបន្លែតិចតួចដើម្បីធ្វើបបរលក្ខស្វីទាំងអស់គ្នាទីហើយឥឡូវយើងក៏បេះកសាំងទីទេ3ស្លឹកនេះបានឥឡូវបបរលក្ខស្មីបានប៉ុណ្ណឹងហើយបន្លែបបរលក្ខស្មីឥឡូវយើងយកទៅចម្អិនទាំងអស់គ្នា